សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាចូលរួមអបអរទីបំផុតអោកសុគន្ធកញ្ញានិងចូលរួមការនៅថ្ងៃទី16ខែឧសភាខាងមុខនេះហើយក្រោយពេលកម្ពុជាចម្រៀងអោកសុគន្ធកញ្ញានិងលោកអឹងសុកលីបានបង្ហាញវត្តមាននៅក្នុងឈុតសំអាងការនឹងថតរូបអនុស្សាវរីយ៍មុនរៀបការនៅតំបន់អង្គរថ្មីៗនេះក៏មានការបែកធ្លាយនៅរូបភាពធៀបការដោយបង្ហាញថាកម្ពុជាតារាចម្រៀងអោកសុគន្ធកញ្ញានឹងត្រៀមខ្លួនចូលរួមការជាមួយនឹងប្អូនប្រុសតាកែផលិតកម្មហងមាសគឺលោកអឹងសុកលីនៅថ្ងៃទី16ខែឧសភាឆ្នាំ2019ខាងមុខនេះហើយដំណឹងនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនសម្ដែងក្តីរំភើបនិងអបអរសាទរជាខ្លាំងដល់កម្ពុជាតារាចម្រៀងអោកសុគន្ធកញ្ញានិងលោកអឹងសុកលីចានេះគឺជាអត្ថបទព័ត៌មានមួយដែលចាកញ្ញាអោកសុគន្ធកញ្ញាដែលជាតារាចម្រៀងដល់ល្បីប្រចាំផលិតកម្មរស្មីហងមាសនឹងចូលរួមការនៅថ្ងៃទី16ខែឧសភាខាងមុខនេះហើយចាអ្នកខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់អ្នកខ្ញុំផងដែរហើយជាចុងក្រោយក៏សូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់អ្នកខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមគោរពលា